ឥឡូវដោយសារថាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងដោយសារម៉ូតូវាច្រើនមាននៅតែច្រើនអញ្ចឹងពីព្រោះស្លាប់ដោយសារម៉ូតូវា 76% ក្នុងនោះក្នុង 76% គឺមាន 79% ដោយសារមិនពាក់មួកឥឡូវទៅដោះស្រាយមិនខ្ញុំដាក់ចេញនៅវិធានការមួយជាក់ស្ដែងមួយអគ្គស្នងការនគរបាលជាមួយនឹងសាលារដ្ឋាភិបាលភ្នំពេញស្នងការនគរបាលរដ្ឋាភិបាលភ្នំពេញបានកំណត់ហើយកំណត់គោលដៅហើយមិនចឹងទេកំណត់រួចហើយប្រមាណគោលដៅរួចហើយគឺថាបើមិនពាក់មួកសុវត្ថិភាពទេមិនអនុញ្ញាតឲ្យធ្វើដំណើរបើសួរថាជួបបំចឹងវាមិនទៅយកម៉ូតូទុកឯណាទៅយកមឹកនៅឯណាទុកឯណាបាយទឹកនៅឯណាមិនមែនទេពិបាកនឹងហើយវាពិបាករឿងនឹងហើយដែលយើងកន្លងទៅយើងធ្វើវាអត់ទាន់បានឥឡូវយើងសាកល្បងមើលខ្ញុំថាសាកល្បងទៅចុះខត់ຕົកអត់ឲ្យទៅទេតែកាលណាគ្មានមុខទោះបីថារវល់យ៉ាងម៉េចក៏ដោយព្រោះរវល់នឹងជាមូលហេតុទេនឹងមូលហេតុប៉ិនប៉ិនគាត់ប្រាប់យើងថឹងដោយសារខ្ញុំរវល់ខ្ញុំពេកខ្ញុំភ្លេចមានគ្រោះអសន្ននេះជាមួយភ្លេចអត់ទេភ្លេចមិនភ្លេចយើងអត់ដឹងដោយសារមូលហេតុណាទៅអត់ដល់ចុះគឺមិនអនុញ្ញាតឲ្យធ្វើដំណើរចាប់ទុកនៅកន្លែងហើយសុំឲ្យគាត់យករោមួកមកមកពាក់បានមួកពាក់ធ្វើដំណើរចុះឃើញទេឥឡូវយើងប្រើប្រាស់រយៈពេលសុំប្រើប្រាស់រយៈពេលមួយខែឲ្យមួយខែមិនផាកវិន័យទេហើយពេលហ្នឹងគឺនគរបាលអនុវត្តច្បាប់គឺត្រូវតែរៀបចំកម្លាំងប្រចាំការនៅគោលដៅដែលបានកំណត់បាទខ្ញុំអត់ប្រកាសមុននេះប៉ុន្តែវាអាចដែរវាអាចថាអ្នករោស៊ីលក់មួកជូននេះគេដឹងអាគោលដៅគេរៀបចំលក់មួកនៅទីនោះក៏វាអាចដែរតែបើបានអញ្ចឹងក៏ល្អដែរវាមានអីខាតហ្នឹងហើយបើថាវាអត់មានលក់អាហ្នឹងគេថាគាត់ទៅទិញប៉ុន្តែសួរថាអត់មានលុយទៅម៉េចអត់មានលុយមិនឲ្យទៅហ្មងមិនដែលថាគ្មានលុយ10ដុល្លារ20ដុល្លារទិញទេបើថាមានលុយទិញម៉ូតូជិះហ្នឹងយើងថាអញ្ចឹងទៅចុះអញ្ចឹងគឺថាខ្ចីបុលឯណាសិនមកទៅទិញអាមួកនោះសិនអាហ្នឹងជាយាយដាច់អញ្ចឹងហ្មងវាដាច់អញ្ចឹងបើថាឲ្យធ្វើកិច្ចសន្យាទៅសិនទៅចាំណែកិច្ចសន្យាទិញមួកណាឲ្យជពាក់គេសិនហើយទៅសិនទៅចាំថ្ងៃក្រោយទៅទីអាហ្នឹងក្រែងវាវែងឆ្ងាយពេកអន្តងវែងច្រាំងវែងអត់ទេកាត់ដាច់ត្រឹមភឹងប្រំណឹងហ្មងថាបើគ្មានមួកគឺមិនឲ្យទៅហ្មងនេះគ្មានគេថាវិធានការនេះមិនមែនជាវិធានការខូខើប្រៃផ្សាយទេវិធានការទន់ភ្លន់ដើម្បីការពារអាយុជីវិតគាត់ណាការពារអាយុជីវិតប្រជាពលរដ្ឋយើងអញ្ចឹងទន្ទឹមនឹងការអប់រំយើងត្រូវតែមើលម៉ាត់យកអប់រំតែមួយមុខមិនគ្រប់ទេត្រូវតែមើលម៉ាត់អនុវត្តអានោះនឹងបានរៀបចំហើយហើយឥឡូវមិនថាតែរីករាយព្រំពេញទេនិយាយមិញសម្រាប់រីករាយព្រំពេញទេក៏មិនថាតាមខេត្តក៏យកវិធានការទៅប្រើដូចគ្នាអញ្ចឹងគណៈបញ្ជាការអង្គភាពរីករាយខេត្តអីខេត្តនឹងខេត្តហើយអនុគណៈកម្មការអនុគណៈកម្មការខេត្តហ្នឹងគឺរៀបចំផែនការដូចគ្នាដាក់កន្លែងត្រួតពិនិត្យចាំចាប់អ្នកជិះម៉ូតូអន់មុខចាប់ហើយបើយើងចាប់ហើយយើងគ្មានដំណោះស្រាយអានឹងម៉ូតូបាត់បង់ឬមួយក៏មនុស្សនឹងអត់បាយអត់ទឹករឿងផ្សេងមួយទៀតអត់ធ្វើយ៉ាងទេអត់ទេចាប់ហើយឲ្យគាត់តាក់តងពួកអ្នកជិះម៉ូតូទូរស័ព្ទយ៉ាងហោចណាស់មួយដែរមិនមែនអត់ទេគាត់មានម៉ូតូមានទូរស័ព្ទខ្លួនអីពីរផងម្ដងណាតាក់តងមករកមួករកអីមកណា
ពោលបើអញ្ចឹងយើងនិយាយគ្នានិយាយម្បានគាត់មិនស្ដាប់អ្វីទេមិញគាត់មិនស្ដាប់យើងស្រែកមកវ៉ៅទៅដូចជាឃើញធ្វើដំណើរពីផ្ទះមកក្រសួងនេះសង្កេតថា 100% ពាក់មួកបើឡើងយើងបន្ទូដៃបន្តិចតដែលឡើងវិញដូចយ៉ាងអានឹងគឺថាណែដូចលើកឡើងមិញថាខ្លាចប្រលិះជាងខ្លាចច្បាប់នោះហើយលើកតើចឹងតើចឹងអញ្ចឹងទេខ្ញុំសុំថាយើងធ្វើរឿងនេះមួយខែប៉ិនបន្ទាប់ពីនោះផាកវិន័យមកផាកវិន័យបាទតាមច្បាប់ជាធរមានសប្ដាហ៍នេះហើយស្រួលស្រួលធ្វើមិនប្រមាទទេមិនប្រមាទទេហើយទន្ទឹមនេះត្រូវបង្កើតឲ្យមានរថយន្តល្បាតត្រួតពិនិត្យចរាចរណ៍តាមផ្លូវជាតិបាទល្មើសដូចថាល្មើសលបឿនសវឹងផឹកលើសចំណុះអូដឹកឯងមែនផឹកឯងដឹកលើសចំណុះសុពីងសំពងវាចេញប្រធិវឋានចតគ្មានសណ្ដាប់ធ្នាប់បាទអានឹងក៏ពិនិត្យក្នុងនោះគឺមិនមែនត្រឹមតែប៉ុណ្្នឹងទេវាមានអ្នកដែលជីឡានមិនពាក់ខ្សែក្រវ៉ាន់បាទដូចគ្នាហ្នឹងអានឹងគឺអត់មានទេអត់មានថាចាំបាច់ទៅទិញខ្សែក្រវ៉ាន់ណាខ្សែក្រវ៉ាន់នៅឡានស្អាតអញ្ចឹងគឺថាទៅចាប់ឲ្យពាក់ខ្សែក្រវ៉ាន់ឬក៏ផាកអានឹងផាកផាកសិនឲ្យពាក់ក្រវ៉ាន់ទៅអានឹងគឺនិយាយគ្នាច្បាស់ហ្នឹងមក